ាតិនេះកំហួរសងសាមួយមិនបានអូនថាចាស់គេមានលុយឡានខ្លួនបងនេះក្រទៅស៊ីអ្វីបានអូយលឺហើយពិតជាឆានទ្រូងចង់រត់ទៅពួនក្នុងរុនកណ្ដោកណ្ដើកណ្ដើកណ្ដមកចូលរុនកណ្ដោក៏ចូលមិនរួចខ្លួនប្រុងស្អាតដែរហេតុអ្វីញ៉ែស្រីចាញ់មនុស្សចង់រត់ពីផ្ទះទៅនៅក្នុងវត្តអូមនុស្សស្អាតក៏យកស្អាតដូចគ្នាហើយអ្វីរੂអូនមិនយកទៅពុំងាខំអើយខំណាស់តែអើយខំអើយខំណាស់តែចុងក្រោយនៅតែគ្មានអ្នកស្នេហ៍ប្រហែលខ្ញុំសូវកែអស់មួយជីវិតកំសត់កំសត់ណាស់ខ្លួនក្មេងញ៉ែស្រីចាញ់ចឹងអូនក្ដែកឲ្យឈឺសាញ់មិនអងបងមកនៅគ្នា
សុំមកអាជូនអូនដើរលេងមួយថ្ងៃសិនយូយូជូនអូនដើរលេងម្ដងព្រោះដូចពិបាកម្ល៉េះណាប្របងបងអើយអើយបងជូនដើរលេងម្ដងអើយពិបាកម្ល៉េះលេងនឹងបងអូននាយមែនអុយតែលេងលេងអូនចង់ទេរឿងអងមើបងមើគូបងធ្វើអញ្ចឹងព្រោះតែរូបបងនេះខ្នាញ់ស្រឡាញ់អូនខ្លាំងទើបបងនេះធ្វើយ៉ាងនឹងចឹងហ៎រកគ្រឿងច្រើនព្រោះតែខ្លាចបាត់ប្រលឹងគុំគិតយ៉ាងនឹងបើសិនបាត់ខ្លាំងហើយហាអូចង់ឲ្យពងយើងដូចស្នេហាដំបងចេះលោកលាអឿនចិត្តរលែងនឹងបងមិនដូចយើងពេលនាងកៅឲ្យស្នេហ៍ស្នងតែអូននឹងបងប្រែជាសង់កោក្រងប្រែសង់កោក្រងគុំកិនចឹងណាបងអើយអូនវល់ការងារច្រើនហើយមិនបានធ្វើការត្រាំត្រាយឥឡូវដឹងហើយអូយអូនសុំស្មងនឹងស្រីបងនិយាយពិតមែនណាបងកំរកំពុងចាំមានចិត្តស្មងពិតមែន
ភាពរៀបសារគឺរូបងនាងហើយចែកក៏រំចាទុំដឹងខុសដឹងត្រូវមិនចេញរកគ្រឿងតតតែជាមួយអ្នកណាឡើយណាអូនអើយអ្នកប្រុងស្រឡាញ់បងទៅបងទីនីដល់ពើបែរដងមកមានជើងស្មងប្រុងស្រឡាញ់បងទៅចិត្តឡើយណាស្នេហាបងមានចិត្តស្មងព្រាំងក្តីសូមស្រីជឿចិត្តចង់ណាអូហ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 ាអូនៃកំឡុងចិត្តស្មងគឺរឹកបងនេះហើយត្រាំត្រាយកុំអួយកុំភ័យកុំភ័យអូហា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 អូនៃកំឡុងកំពុងចាំមានចិត្តស្មងណាស់ស្រីបងនិយាយពិតមែនណាមកបាបងទៅបរដាត្រឹមត្រូវហើយសុភាពរៀបសារគឺរូបងនាងហើយចែកក៏រំចាទុំដឹងខុសដឹងត្រូវមិនចេញរករឿងតតតែជាមួយអ្នកណាឡើយណាអូនអើយអ្នកប្រុងស្រឡាញ់បងទៅបងទីនីដល់ស្គាល់រូបអូនបងថាមានសំណាងស្នេហ៍ដំបងបងជាអ្នកអះអើយលើមិនតន់បើប្រមាណបងនេះថាឈឺក្បាលជារឿងអីប្រាប់ប្រាប់ឲ្យត្រង់មកសម្ដៅអូនមនុស្សឆោតលោកអូនប៉ុណ្ណឹងបងថាហត់ណាស់ថ្លៃថាហត់ណាស់ថ្លៃអូនថាបែកអូនមិនដែលចង់បែកពាក្យបែកអូនតែនិយាយញឹកនិយាយញឹកនឹងគឺចង់ឲ្យបងលួងលោកប៉ុណ្ណឹងធុញធុញអូនមែនឬបងចង់បែកអូនមែនតែនបែកមែនតែនអូនយំស្លាប់ហើយធ្វើជាមិនបានឡើយទ្រាំទ្រឹងទៅបងអើយស្នេហ៍ដំបងទទួលបានទាំងអង្គតាមថែខែអូនគ្មានកន្លែងតង់ក្រោះរអូប៉ុណ្ណឹងហើយវាចង់ពីនិតមើលឲ្យចំ
យឬហេងខ្ញុំប៉ាត់ក្មុំតិចពុនជុកក្មុំកាន់ឆ្នាំក្មុំគេកំណត់អាយុត្រឹមជា20តែស្រីក្មុំវ័យជាង3ក្មុំគេកំណត់អាយុត្រឹមជា20តែស្រីក្មុំវ័យជាង3សារមន្ទីរខំមកហើយសូមត្រៀមដាក់ប្រមុខក្មុំដែលលាក់លៀមកុំនៅក្វិចទៅវៀមត្រៀមចូលមុនដោក្រមុំចាស់តែមិនទាន់រៀបការសុំធ្វើរបាយការណ៍ល្មមបងប្អូនហើយនៅទំនេរដល់ណាទីអស់ទីផ្សារលែងមានអ្នកប្រាថ្នាមិនលើឆ្នេរឆ្លានៅទីគេទើសឯងថ្ងៃណាបណ្ដល់ទូដុតលេងហាងឆេកក្រមុំចាស់ចាស់ចាប់រវាំងចុងចុះកលូទូដុតលេងហាងឆេកក្រមុំចាស់ចាស់ចាប់រវាំងចុងចុះកលូទូបលំលេងកុំឲ្យជាប់គង់ត្រូលរីសេណារីយោចូលស្ដេដំដំដំលើក្រមុំកិច្ចគុណក្រមុំគេកំណត់អាយុត្រឹមជា20តែស្រីក្រមុំវ័យជាង3ក្មុំគេកំណត់អាយុត្រឹមជា20តែស្រីក្មុំវ័យជាង3សារមន្ទីរខំមកហើយសូមត្រៀមដាក់ប្រមុខក្រមុំដែលលាក់លៀមកុំនៅក្វិចក្វៀនត្រៀមចូលមុនដោះសេះក្រមុំចាស់ដែលមិនទាន់រៀបការសុំធ្វើរបាយការណ៍ល្មមបងប្អូនហើយនៅទំនេរដល់ណា